ចាសូមជម្រាបសួរដល់បងប្អូនសិស្សានុសិស្សដែលរៀននៅក្នុងថ្នាក់ទី4ទាំងអស់គ្នាផងដែរចាយ៉ាងមិនដែរបាយគ្នាមួយរយៈពេលសុខសប្បាយជាទេចាថ្ងៃហ្នឹងបងមកជួបអ្នកគ្រូទៀតហើយចាថ្ងៃហ្នឹងអ្នកគ្រូនៅមានលំហាត់ចាបញ្ចប់មេរៀនទីចាលំហាត់បញ្ចប់មេរៀនទី1កងបកតកចាហើយនៅក្នុងលំហាត់នេះក៏អ្នកគ្រូបានសរសេរដែរចាវាមាននៅក្នុងសៀវភៅពុំវិទ្យាសាស្ត្រទំព័រទី101ចាអញ្ចឹងអបបាក់ទេបងប្អូនសូមបានបើកទៅតាមសៀវភៅពុំទំព័រទី101ចាបងប្អូនបានឃើញសំណួរបញ្ចប់លំហាត់សំណួរបញ្ចប់មេរៀនទី1កងបកតកនឹងហើយចាអញ្ចឹងនៅក្នុងនេះចំណុចកគេដាក់ថាចោះគូសវងជុំវិញអក្សរណាដែលជាចម្លើយត្រឹមត្រូវចាអញ្ចឹងទី1តើគេអាចយកទឹកទៅលាងបន្លែរួចតើគេអាចយកទឹកលាងបន្លែរួចទៅធ្វើអ្វីចាអញ្ចឹងបងប្អូនសំបានគិតបើសិនជាបងប្អូនវិញបន្ទាប់ពីទឹកដែលយើងលាងបន្លែហើយតើបងប្អូនយកទៅធ្វើអីចាសូមបើសិនជាបងប្អូនរកយកចម្លើយមួយណាសូមបងប្អូនបានគូសវងនៅជុំវិញចម្លើយនោះចាដែលបងគិតថាត្រឹមត្រូវចាមួយទៀតតើគេអាចយកទឹកសាប៊ូដែលបោកគក់រួចទៅប្រើប្រាស់សម្រាប់ធ្វើអ្វីចាទី1គឺស្រោចដំណាំទី2អសំតោចំណិចកគឺស្រោចដំណាំចំណិចខជូតផ្ទះចំណិចកលាងប្រដាប់ប្រដាប្រើប្រាស់ផ្សេងផ្សេងចាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបានគិតចាគិតតើបើសិនជាបងប្អូនបោកគក់រួចតើបងប្អូននឹងយកទឹកដែលបោកគក់រួចនោះទៅធ្វើអ្វីចាសូមបងប្អូនបានរើសចម្លើយមួយចាហើយគូរង្វង់លើចម្លើយនោះទៅចាឥឡូវយើងមកស្វែងបន្តទៀតចានេះដល់ចំណុចខចានៅពេលសិក្ខាដងទឹកពីពីងយកមកលុបមកស្រាប់តែវាឃើញនៅទឹកនៅបាតពីងស្ទឹកតែកកដីនៅកូនចំលែងសិក្ខាឆ្ងល់ហេតុអ្វីបានជាទឹកនៅក្នុងពីងទៅជាដូច្នេះចូលពន្យល់សិក្ខាផងចាចានៅក្នុងនេះគឺជាសំណួរចាឲ្យបងប្អូនគិតនៅបញ្ចេញពីការយល់ឃើញផ្ទាល់ខ្លួនរបស់បងប្អូនចាចឹងអ្នកគ្រូសំអាងម្ដងទៀតចំណុចខនៅពេលដែលសិក្ខាដងទឹកពីក្នុងពីងយកមកលុបមុខស្រាប់តែវាឃើញនៅបាតពីងមានសត្វតែកកដីនៅកូនចំលែងសិក្ខាឆ្ងល់ហេតុអ្វីបានជាទឹកនៅក្នុងពីងទៅជាដូច្នេះចូលនេះជួយបញ្យោសុខាផងចាសុខាគាត់ឆ្ងល់ចាសុខាគាត់ឆ្ងល់ថាហេតុអីបានជាទឹកនៅក្នុងពីងរបស់គាត់នឹងសិតតែកកនឹងមានកូនចំលែងចាគាត់ដងទេពីមូលហេតុនឹងអញ្ចឹងសូមបងប្អូនបានគិតថាហើយជួយបញ្យោសុខាឲ្យបានយល់ផងចាចំណុចកគេថាមានអញ្ញាធមមានតែអញ្ញាធមមូលដ្ឋានទេដែលអាចដោះស្រាយបញ្ហាកង្វល់ទឹកតាមមូលដ្ឋានរបស់អ្នកតើពិតឬមិនពិតព្រោះអ្វីចាអញ្ចឹងនៅក្នុងនេះក៏ជាសំណួរដើម្បីឲ្យបងប្អូនទាំងអស់គ្នាគិតដែរចាអញ្ចឹងនៅក្នុងនេះគេថាអញ្ញាធមមានតែអញ្ញាធមមូលដ្ឋានទេដែលមានសិទ្ធអាចដោះស្រាយបញ្ហាកង្វល់ទឹកនៅតាមមូលដ្ឋានរបស់បងប្អូនអញ្ចឹងបើសិនជាបងប្អូនយកចម្លើយពិត
ឬមួយក៏បងប្អូនគិតថាអត់ពិតទេបងប្អូនយកចម្លើយមិនពិតព្រោះហេតុអ្វីចាទោះបីជាបងប្អូនរើសយកចម្លើយពិតឬមិនពិតសូមបងប្អូនបានមានហេតុផលថាព្រោះហេតុអ្វីចានៅក្នុងសំណួរនេះគឺអ្នកគួរឲ្យបងប្អូនខុសឯងបងយកពិតក៏ត្រូវបងយកមិនពិតក៏ត្រូវប៉ុន្តែអ្នកគ្រូសុំហេតុផលព្រោះអ្វីណាចាហើយមួយទៀតគឺការងារស្រាវជ្រាវចាទី1មនុស្សម្នាក់ប្រើទឹកអស់ប៉ុន្មានលីត្រក្នុងមួយថ្ងៃគិតជាមធ្យមចាតើប្រទេសកម្ពុជាមានប្រជាជនប៉ុន្មានអ្នកនឹងត្រូវប្រើទឹកអស់ប៉ុន្មានចាសំណួរទី2គឺជាប់នឹងសំណួរទី1ចាមនុស្សម្នាក់ប្រើទឹកអស់ប្រមាណលីត្រក្នុងមួយថ្ងៃចុះប្រសិនបើនៅប្រជាជននៅក្នុងប្រទេសកម្ពុជាមានរហូតដល់ជាង14លាននាក់អញ្ចឹងតើត្រូវប្រើទឹកអស់ប្រមាណចាអញ្ចឹងបងប្អូនប្រកាសជាដឹងថាប្រទេសកម្ពុជាមានប្រជាជនប្រមាណអញ្ចឹងសូមបងប្អូនបានយកចម្លើយទី1ចាប្រើទឹកអស់ប្រមាណលីត្រមកករណីនឹងចំនួនប្រជាជនសរុបចានៅចម្លើយទី2អញ្ចឹងបងប្អូននឹងដល់ហើយថានៅក្នុងប្រទេសកម្ពុជាត្រូវប្រើទឹកអស់ប្រមាណចាអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេចាមានតែប៉ុណ្ណឹងទេអញ្ចឹងយើងនឹងជួបគ្នានៅមេរៀនថ្មីចាមេរៀនថ្មីមួយទៀតអញ្ចឹងសូមបងប្អូនបានធ្វើរំហាត់ដែលនៅក្នុងវីដេអូនេះចាធ្វើដោយប្រឹកប្រែងបំផុតចាហើយខ្ញុំមកកាន់ account Facebook ផ្ទាល់របស់អ្នកគ្រូចាអ្នកគ្រូនឹងរងចាំកែនៅចំណោយបងប្អូនទាំងអស់គ្នាចាអញ្ចឹងមានតែប៉ុណ្្នឹងទេចាអរគុណច្រើនជម្រាបលា